សារាចរស្ដីពីការអនុញ្ញាតឲ្យមន្ត្រីរាជការបុគ្គលិកកម្មករនិយោជិតនិងសិស្សនិស្សិតឈប់សម្រាកក្នុងឱកាសចូលរួមអបអរសាទរការបើកការដ្ឋានសាងសង់ព្រះជីកហ្វូណនដៃជូនៅថ្ងៃទី5ខែសីហាឆ្នាំ2024រាជរដ្ឋាភិបាលបានប្រកាសថ្ងៃទី5ខែសីហាឆ្នាំ2024ជាថ្ងៃអបអរសាទរផ្លូវការនៃការបើកការដ្ឋានសាងសង់ព្រះជីកហ្វូណនដៃជូដែលជាគម្រោងផ្ដល់ផលប្រយោជន៍ដ៏មហាសាលដល់សង្គមសេដ្ឋកិច្ចកម្ពុជាតាមរយៈសារាចរលេខ10សរចុះថ្ងៃទី5ខែកក្កដាឆ្នាំ2024ដើម្បីឲ្យជនរួមជាតិខ្មែរគ្រប់រូបមានលទ្ធភាពចូលរួមអបអរសាទរប្រកបដោយបរិយាកាសអធិកអធមកុសកឃ្លៀវក្លានិងជាទីមោទនៈនេះឱកាសដ៏ថ្លៃថ្លានិងជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់ព្រះរាជាណាចក្រកម្ពុជាក្នុងស្មារតីគម្រោងរបស់ខ្មែរទាំងអស់គ្នាដោយខ្មែរនិងដើម្បីខ្មែរគ្រប់រូបរាជរដ្ឋាភិបាលសូមធ្វើការណែនាំដូចតទៅ 1. អនុញ្ញាតឲ្យមន្ត្រីរាជការបុគ្គលិកកម្មករនិយោជិតនិងសិស្សនិស្សិតឈប់សម្រាកចំនួន1ថ្ងៃគឺនៅថ្ងៃទី5ខែសីហាឆ្នាំ2024បន្ទាប់ពីការចូលរួមអបអរសាទរការបើកការដ្ឋានសាងសង់ព្រះជីកហ្វូណនដៃជូជាផ្លូវការនៅតាមក្រសួងស្ថាប័នអង្គភាពគ្រឹះស្ថានសាធារណៈនិងឯកជនរោងចក្រនិងសហគ្រាសនីមួយនីមួយ 2. ការឈប់សម្រាកនៅថ្ងៃទី5ខែសីហាឆ្នាំ2024របស់បុគ្គលិកនិងកម្មករនិយោជិតត្រូវទទួលបានប្រាក់ឈ្នួលរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវធ្វើសេចក្តីណែនាំដល់រោងចក្រសហគ្រាសគ្រឹះស្ថានអំពីការឈប់សម្រាកដោយមានប្រាក់ឈ្នួលនេះដែលស្ថិតនៅក្រោមច្បាប់ស្តីពីការងារនិងលិខិតបទដ្ឋានគតិយុត្តជាធរមាននិងទី3រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាត្រូវធ្វើសេចក្តីណែនាំដល់គ្រប់គ្រឹះស្ថានអប់រំសាធារណៈនិងឯកជនអំពីការឈប់សម្រាកនេះទទួលបានសារាចរនេះគ្រប់ក្រសួងស្ថាប័ននិងរដ្ឋបាលរាជធានីខេត្តត្រូវអនុវត្តឲ្យមានប្រសិទ្ធភាពនិងដោយស្មារតីទទួលខុសត្រូវខ្ពស់ថ្ងៃព្រហស្បតិ៍12រោចខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី1ខែសីហាឆ្នាំ2024នាយករដ្ឋមន្ត្រីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែត